ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាវិញម្ដងទៀតហើយថ្ងៃនេះក៏ខ្ញុំមានរឿងមួយមកចែកម្លែកជូនបងប្អូនទាំងអស់គ្នាដែរហើយរឿងនេះគឺជារឿងលក្ខណៈជាភេទអំពើធ្មប់ចឹងបងប្អូនហើយរឿងនេះក៏ខ្ញុំចង់លើកឡើងនិយាយយូរដែរហើយខ្ញុំក៏ជួបផ្ទាល់ដែរតែរឿងហ្នឹងគឺសន្ធិដ្ឋនៅក្នុងភូមិរបស់ខ្ញុំផ្ទាល់តែម្ដងប៉ុន្តែខ្ញុំអត់បង្ហាញថារស់នៅភូមិណាទេពួកឯងខ្លាចប៉ះពាល់ទៅយើងត្រូវដែរអញ្ចឹងបងប្អូនអូខេអញ្ចឹងយើងចាប់ផ្ដើមសាច់រឿងរបស់យើងតាមម្ដងទៅសាច់រឿងគឺកើតឡើងនៅក្នុងភូមិមួយនៅថ្ងៃមួយហ្នឹងគឺមានបងប្រុសម្នាក់តែបងប្រុសម្នាក់ហ្នឹងគឺខ្ញុំដាក់ឈ្មោះគាត់អត់ដាក់ឈ្មោះពិតទេពួកឯងខ្លាចមានបញ្ហាដល់លើក្រោយដោយសារតែយើងគាត់ជាឥឡូវគាត់ជាហ្នឹងហើយប៉ុន្តែយើងយករឿងគាត់មកនិយាយហ្នឹងទៅឥឡូវខ្ញុំដាក់ឈ្មោះផ្សេងខ្ញុំដាក់ថាឈ្មោះគាត់បងងើចោះហើយឈ្មោះគាត់ពិតមិនមែនអត់ហ្នឹងទេអញ្ចឹងខ្ញុំដាក់ឈ្មោះថាឈ្មោះគាត់បងងើហ្នឹងនៅថ្ងៃមួយហ្នឹងបងងើហ្នឹងគឺគាត់បានទៅលេងនៅក្រោយផ្ទះរបស់គាត់នៅពេលដែលគាត់ទៅលេងនៅក្រោយផ្ទះរបស់គាត់ហ្នឹងស្រាប់តែបងនៅគាត់ក៏បានជួបនឹងអ៊ំប្រុសម្នាក់ហើយអ៊ំប្រុសម្នាក់ហ្នឹងគាត់កំពុងតែអង្គុយនៅចិត្តលបងផ្ទះរបស់គាត់នៅពេលដែលអង្គុយចិត្តលបងផ្ទះរបស់គាត់ហ្នឹងបងនៅគាត់ឃើញមើលទៅអត់ស្រួលចឹងណាបងប្អូនគាត់ក៏ទៅដេញអ៊ំប្រុសម្នាក់ហ្នឹងចេញហើយគាត់មើលទៅអ៊ំប្រុសម្នាក់ហ្នឹងមាត់របស់គាត់ហ្នឹងប្រឡាក់ស្ទើរឈាមហ្នឹងឈាមពេញមាត់ចឹងទៅនៅពេលអញ្ចឹងបងនៅគាត់ឆ្ងល់ថាចំអ៊ំហ្នឹងមិនប្រឡាក់ស្ទើរឈាមពេញមាត់ចឹងទៅគាត់ក៏ដេញអ៊ំប្រុសនោះចេញពីរបងរបស់គាត់ទៅនៅពេលដែលដេញចេញពីរបងរបស់គាត់អ៊ំប្រុសម្នាក់ហ្នឹងបងប្អូនសម្លឹងមើលគាត់អត់ដាក់ភ្នែកទេសម្លឹងមើលបងនៅនោះអត់ដាក់ភ្នែកទេហើយមកស្ទុះក្រោយមកបានអ៊ំប្រុសម្នាក់ហ្នឹងគាត់ដើរទៅផ្ទះរបស់គាត់វិញនៅពេលដែលដើរទៅផ្ទះរបស់គាត់មើលអាទិត្យក្រោយមកក៏ឮដំណឹងថាបងនៅហ្នឹងបងប្អូនគឺចាប់ផ្ដើមធ្លាក់ខ្លួនឈឺបងប្អូនហើយឈឺស្គមទៅនៅពេលដែលស្គមហ្នឹងបងប្អូនថែមទាំងបត់ជើងមកនាងម្ដាយពុកគាត់ថាពេលបត់ជើងមកចេញសិតតែខ្ញងបងប្អូនខ្ញងហ្នឹងគាត់ថាគេធ្វើអំពើលក្ខណៈដាក់សัตว์ខ្ញងសัตว์អីហ្នឹងហើយបត់ជើងដាក់ក្នុងកថោសិតតែខ្ញងមួយគួរឲ្យខ្លាចមែនទែននៅពេលចឹងទៅម៉ាក់របស់គាត់រោគ្រូណាក៏អត់ត្រូវដែរថ្នាំអីក៏អត់ត្រូវដែរហើយនៅថ្ងៃមួយបងនៅហ្នឹងគាត់ចាប់ដើមធ្វើទុកខ្លាំងលក្ខណៈធ្វើទុកតសៃដៃគាត់ឡើងហុងប៉ុណ្ណានៃបងប្អូនហើយលើពេលគាត់ញ៉ាំអីទៅក៏អត់នេះដែរក៏អត់កើតដែរពេលញ៉ាំហ្នឹងចេះតែក្អួនមកវិញចេញអីប្រេះប្រាស់ចឹងហើយនៅពេលអញ្ចឹងអ៊ំប្រុសម្នាក់ថាអូអត់កើតទេអានៅធ្វើអំពើគេហើយអត់ដឹងថាអ្នកណាធ្វើគាត់ចឹងនៅពេលអញ្ចឹងអ៊ំប្រុសម្នាក់ហ្នឹងគាត់បានប្រាប់ទៅពុកម្ដាយរបស់បងនៅថានាំទៅផ្ទះអ៊ំតើទៅអ៊ំតើហ្នឹងគឺគាត់ជាអ្នកចេះដល់អំពើធ្មប់អាបធ្មប់អីចឹងទៅហើយប៉ាម៉ាក់របស់គាត់ហ្នឹងក៏បានជូនបងនៅហ្នឹងទៅដល់កន្លែងផ្ទះបងអ៊ំតើហ្នឹងតែនៅពេលដែលជូនទៅដល់អ៊ំតើដែលជាគ្រូហ្នឹងគាត់ក៏សួរទៅពុកម្ដាយថាកូនរបស់គាត់ហ្នឹងមានដែរទៅប៉ះពាល់ជាមួយអ្នកណាគេអត់បានដល់ថ្នាក់ហ្នឹងអញ្ចឹងហើយពុកម្ដាយរបស់គាត់ថាអត់ទេកូនមួយខ្ញុំគឺគាត់អត់ដែរប៉ះពាល់ជាមួយអ្នកណាទេហើយនៅពេលហ្នឹងអ៊ំតើគាត់ក៏ទៅចិត្តបងនៅពេលដែលគាត់ទៅចិត្តបងនៅហ្នឹងអ៊ំតើក៏សួរថាក្មួយឯងធ្លាប់បានជួបអីរបស់អីអត់ហើយមានដែរដេញពីណាអត់ហើយនៅពេលហ្នឹងបងនៅគាត់ក៏ឆ្ងល់ថាចុះមិនអ៊ំតើគាត់និយាយមកដូចដឹងថាគាត់ធ្លាប់ជួបអ៊ំប្រុសម្នាក់គាត់ដេញហ្នឹងហើយបងនៅក៏គាត់ឆ្លើយតាមត្រង់ថាហ្នឹងហើយគាត់បានធ្លាប់ដេញអ៊ំប្រុសម្នាក់ដែលនៅខាងមុខផ្ទះរបស់គាត់ហើយមាត់របស់គាត់ហ្នឹងគឺប្រឡាក់សុទ្ធតែឈាមហើយអ៊ំតើគាត់តែបងនៅនិយាយចឹងគាត់ដឹងថាមនុស្សម្នាក់ដែលបងនៅដេញហ្នឹងគឺជាសិស្សរួមគ្រូជាមួយគាត់ដែលរៀនជាមួយគ្នាអញ្ចឹងប៉ុន្តែ
តែសិស្សរួមគ្រូជាមួយគាត់ម្នាក់ហ្នឹងគាត់បានលួចរៀនមន្តអាគមដែលខុសច្បាប់អញ្ចឹងណាលក្ខណៈមន្តអាគមដែលគ្រូរបស់គាត់នឹងហាមឃាត់រហូតទៅដល់คล้ายទៅជាអាបធ្មប់អញ្ចឹងទៅហើយនៅពេលដាក់ដឹងអញ្ចឹងហើយអំតើគាត់ក៏ឲ្យបងនៅហ្នឹងទៅផ្ទះសិនទៅប្រាប់ពុកម្ដាយរបស់គាត់ហ្នឹងយកបងនៅហ្នឹងទៅផ្ទះរបស់គាត់សិនទៅចាំយប់ហ្នឹងគាត់នឹងទៅនិយាយគ្នាជាមួយនឹងអ្នកដែលដាក់អំពើហ្នឹងបើនិយាយត្រូវគ្នាអញ្ចឹងទៅបងនៅក៏កលែងអីអញ្ចឹងណាបងប្អូនហើយម្ដាយឪពុករបស់បងនៅហ្នឹងគាត់ក៏យកបងនៅទៅផ្ទះធម្មតាអញ្ចឹងទៅហើយអ៊ំតើគាត់ក៏រៀបចំពិធីរបស់គាត់បងប្អូនរៀបចំហើយគាត់ក៏ដកប្រើលក្ខណៈថាយុទ្ធសាស្ត្ររបស់គាត់ទៅនិយាយគ្នាជាមួយនឹងគ្រូអាគមម្នាក់ហ្នឹងទៅពេលដែលនិយាយចោះនិយាយឡើងអត់ត្រូវគ្នាបងប្អូនលក្ខណៈថាគាត់និយាយអត់ត្រូវគ្នាដោយសារតែគ្រូអាគមដែលរៀនខុសច្បាប់អញ្ចឹងគាត់លក្ខណៈថាអត់ត្រូវជាមួយអ៊ំតើនឹងទេដោយសារគាត់ចំណែនអ៊ំតើដែលគាត់រៀនលក្ខណៈល្អជាងគ្រូស្រឡាញ់ជាងបងប្អូនអញ្ចឹងទៅគាត់ខឹងជាមួយនឹងអ៊ំតើនឹងខ្លាំងមែនទែននៅពេលអញ្ចឹងនិយាយអត់ត្រូវគ្នាអ៊ំតើគាត់ក៏ថាអត់អីទេអញ្ចឹងចាំមើលយប់ហ្នឹងចាំជួបគ្នាអញ្ចឹងថ្ងៃនៅពេលអញ្ចឹងអ៊ំតើក៏បានទៅផ្ទះបងនៅមកគាត់ធ្វើដំណើរទៅផ្ទះបងនៅពេលដែលធ្វើទៅផ្ទះបងនៅហើយអ៊ំតើក៏ថារៀបចំពិធីឲ្យលឿនតិចព្រោះអីទីទៀតគេមកលេងយើងឥឡូវហើយអ៊ំតើគាត់ក៏រៀបចំពិធីនៅផ្ទះបងនៅឲ្យប៉ាម៉ាក់បងនៅបិទទ្វារឲ្យជិតកុំឲ្យពីណាគេឡើងមកលើផ្ទះរបស់គាត់ដោយសារតែផ្ទះបងនៅហ្នឹងគឺពីលើគឺផ្ទះឈើនៅខាងក្រោមថ្មអញ្ចឹងបងហើយអ៊ំតើថាផ្ទះនៅខាងលើហ្នឹងគឺគាត់សុំហើយគាត់សុំដាច់អញ្ចឹងលក្ខណៈមិនមែនគាត់សុំទិញអីទេគឺគាត់សុំលក្ខណៈដើម្បីដោះស្រាយរឿងនឹងមួយយប់សិនអញ្ចឹងហ្នឹងហើយទៅពេលអញ្ចឹងទៅអ៊ំតើគាត់ក៏នៅលើនឹងហើយពុកម្ដាយបងនៅនឹងគាត់ក៏ចង់មកក្រោមអញ្ចឹងទៅហើយអ៊ំតើឲ្យឡើងទៅលើទេនៅតែមកនៅហើយនឹងអ៊ំតើទេនៅពេលហ្នឹងស្រាប់តែឮសំឡេងពីខ្យល់ហ្នឹងនៅពេលដែលឮសំឡេងបងនៅគាត់សើចខ្លាំងមែនតើគាត់សើចគាត់ឈឺគាត់សើចនៅពេលអញ្ចឹងអ៊ំតើគាត់ដឹងថាសំឡេងហ្នឹងគឺជាសំឡេងអំពើរបស់អាគ្រូដែលនឹងហើយដែលមកធ្វើមកហ្នឹងហើយគាត់ក៏ចាប់ដៃបោះបងនៅជាប់នៅពេលដែលចាប់ដៃបោះបងនៅជាប់គាត់ចាប់ដើមសូត្របល័យរបស់គាត់ទាញលក្ខណៈថាខ្យល់ហ្នឹងទាញចេញមកបងប្អូនអើយគឺដៃបងប្អូនដៃវែងមែនតើចេញពីក្នុងដៃបងនៅមកទាញបងនៅសើចមែនតើធ្វើឲ្យពុកម្ដាយរបស់គាត់ហ្នឹងលក្ខណៈភ័យបារម្ភអញ្ចឹងទាញចេញមកដាក់នៅកន្លែងលើលក្ខណៈលើអន្តរផ្ទះហ្នឹងនៅមកសបកទៀតមកស្រាប់តែលើសំឡេងលក្ខណៈថាសំឡេងខ្ញុំទូអញ្ចឹងលើសំឡេងចឹងទៅសោលើសំឡេងចឹងទៅបងនៅគាត់ធ្លាប់បានក៏អួតផងអីផងនៅពេលចឹងទៅតើគាត់ក៏បីបងនៅនឹងអង្គុយនៅពេលបីអង្គុយចឹងទៅគាត់ក៏ឲ្យក្អួតចេញលក្ខណៈក្អួតចេញមកសិតតែខ្ញុំបងប្អូននៅពេលដែលក្អួតចេញអស់ហើយអ៊ំតើគាត់ក៏ឲ្យថ្នាំស្អីទេបងប្អូនឲ្យបងនៅនឹងលេបនៅពេលដែលបងនៅនឹងលេបភ្លាមទៅសាប់តែខ្ញុំនៅក្នុងកថាហើយនឹងដៃតែគាត់ដកចេញឲ្យលាយទៅវិញបងប្អូនឲ្យលាយខ្សោយហ្មងនៅពេលដែលលាយចឹងទៅបងនៅនឹងគាត់លក្ខណៈថាមកជាធម្មតាវិញលេងលក្ខណៈធម្មតាចឹងលេងមានអីចឹងទៅហើយអ៊ំតើគាត់ដឹងថាសិស្សរួមគ្រូរបស់គាត់នឹងគឺអត់តន់ចាញ់គាត់ទេគឺនឹងធ្វើមកទៀតហើយហើយមកនៅថាលោកគ្រូខ្ញុំជាហើយហើយអ៊ំតើថាកុំអាលអង្គុយសិនទៅវានឹងធ្វើមកទៀតលើហើយបើអត់ចង់មានបញ្ហាទេអង្គុយនៅឲ្យស្ងប់សិនទៅថ្ងៃបងនៅនឹងគាត់អង្គុយតាមអ៊ំតើហើយអ៊ំតើគាត់ឲ្យសូត្របល័យតាមគាត់ហ្នឹងថ្ងៃតើសូត្របល័យតាមគាត់ចឹងទៅ
mà sẽ bỏ khỏi máu đồ ta gì men đừng xây khai thì bụng ôn ho máu trâu luôn là nè cầm bật phong kẹ phong ấy phong ho trong trâu luôn mong nới không một là nè tha đi cung mong nới tăng mình ca nhá là đi mình được chọn một thân nhá mau ai một con sắt ấy có mau đây có ai tôi xa mấy là cái nào phong trâu luôn mong nới mà té ông ta quạt sốt ao sốt lấy sắt tăng ở này màu nó đang cười liệt tăng ở cứ trôn luôn bom mà nợ cài từ một bồn hay nó về đài chốt cao chứ sắt tăng ở liệt hay bơ đài quạt thập hờ mà tăng ở nữa ông ta quạt còn dịp là thà viên đừng tơ đồ mà chả bị đào mình hay bơ tăng ở trong viên đừng tơ si khử con ông mình chả đào một viên chân tầng hay nó về nướng yên du tế bằng nấu qua có về tha ông sốt bên nướng ban nữa ông hay ông ta tha ở tê sốt ao chọc và lấy đừng mà chọc ót ao chọc sâu tê chọc sâu nướng miên rương là gầy đào xa tay mía cứ ở toàn từ nà tê mía có toàn chan như này hơi ngờ về trong tới bông nới có nơi sốt tam ông ta là hôn trong từ sạp tài mà sẽ bỏ kho mà tiệt sạp tài cừu muốn ăn cùng nứng cứ lịch rút riêng nước bông nới nước mố cũng bồn lịch rút riêng trong tàu hai bông nới tha bảo thế mau chọc sâu tư bảo thế mau chọc sâu ra rung khan bông nới là hút hơi rung khan này sau phong ấy phong chẳng á thà ống bông nới chỉ mình được tung sau trên nơi trên từ ấp hơi dưới thông mấy cái đôi đồng khan hai ông ta thà còn tròn cam tròn bia cho mùi kia tiết và lên kia bên đăng tư là một ăn hai cừu nướng cứ ở đạp tề bông ồn đạp tại cừu nướng co rồi lê tranh bị mục bỏ bằng nơi từ bình từ được bê đà rồi lê bạt tới đạp tại mới đòn nướng một ồn ơi đạp tại cừu nướng vì bàn bạch chia một màu một ồn một nông viên lao ta mà ní một tam trùm hiệp tia trâu tam bảo màu không tia vì pilo bị đàn phong ta bố tia phong một bộ được về ông ta có khơi trắng quạt cái thà bà con ao bằng nơi sốt và lấy chân tiết cướp cả thế bố ấy ông ta có đằng thà một nông cư việc kháng khăn nè sốt và lấy bằng nông cướp trên nhà với tê xuống xuống một nông vì có ai hay bằng nơi chụp bị cái bẫy xì nơi nâng một quạt mó ta có đằng trắng cứ quạt ọt ao bằng nơi sốt và lấy tí tế cứ quạt nơi nâng cứ có chân có mùa là cùng một quạt là quạt lên và lấy một quạt mình hay lên nâng cứ quạt mình men phơm bơ đặc này tí tế cứ bị chăng thì làm đó ông ta quạt có vô có mùa là cùng một quạt nữa sốt đa ao khai tới chỉ sẵn có mùi đó khăn kha cho một bộ nơi về đại một nâng việc khơi sẵn cùng bỏ ông ta trên máu vì có họ máu vì và hai chục mùi sẵn cùng bỏ ông ta còn ta vì và hai chục mùi sẵn cùng bỏ ta cứ tờ đuổi một bộ cứ tranh sẵn cùng bỏ ta nơi về đại tranh sẵn cùng bỏ ta một nâng viết cô rồi liệt luôn từ bình tử nó về đây là liệt luôn từ bình tử một nâng ao ta là cái nào thả cùng tranh kế một bộ một vì đâm ra tờ si mà cha bây giờ men một bộ một nâng cư tờ si mà cha về mình cư si đã tích mòn nó về là si đã tích chứng tới một nâng co về là liệt luôn tới tam mà cha về chân tử hỏi nó về đánh cực nào chân tới lưu ở né ở nè phun cái gì tha ru mình nè đài ở nơi chia thì hà nơi chia chứ còn là chia như này chia phun với chân từ cứ con ban slap chân từ đòi sẵn xong con đâm AC chứ chỉ trong này chân từ hơi rương bỏ dưỡng có cho tài bên năng từ một bộ hay bong ổn cùng lên chui chỉ subscribe mình chui đã đồn đắng mấy ở cái tua bàn video mấy tiết vì chụp bạn xong một con xong chùm liệt bye bye